nhóm lại tam này khang cái này để cây chó à lấy mà chó nó khang cái này để cái lại hay nhưng mà đang thà khó để về để thêm cho ប្រាសាទព្រះគោគឺជាប្រាសាទដ៏ចំណាស់និងមានសារៈសំខាន់បំផុតមួយក្នុងចំណោមក្រុមប្រាសាទរលួសហើយប្រាសាទនេះដែរត្រូវបានកសាងឡើងនៅឆ្នាំ879មុនប្រាសាទបាគង2ឆ្នាំដោយព្រះបាទឥន្ទ្រវរ្ម័នទី1ដូចនេះដើម្បីឧទ្ទិសថ្វាយទៅដល់បុព្វការីជនក៏ដូចជាឧទ្ទិសថ្វាយទៅដល់ព្រះឥសូរផងដែរ trong thằng lại mà đo và sạt bẹt còi té ắt ban chỗ để xem có mấy miên và sạt chỉ chọn tiệt đa chỉ tao một tiệt chẳng ai nam quên để xa hiện tre màu đá chẳng là to tập đi khang thẻo té tai sạt khăng thấm ai mơ tao niệm lòng đôi tang từ này là kịp mọi dân cho mơ đi cùng nụ chẳng lôi khăn mình tên tập bay ấy phải tới khang muối tập ban ngày tay miên thạc thạc từ nhập miên tròn má lại má chứ anh ấy khang một phải khang kê ok ប្រាសាទបាគងគឺជាប្រាសាទភ្នំទី1ដែលត្រូវបានកសាងឡើងអំពីថ្មភក់និងជាមជ្ឈមណ្ឌលនៃទីក្រុងហរិហរាល័យប្រាសាទនេះដែរត្រូវបានកសាងឡើងនៅចុងសតវត្សទី9ក្នុងឆ្នាំ881ដោយព្រះបាទឥន្ទ្រវរ្ម័នទី1ដើម្បីថ្វាយទៅដល់ព្រះឥសូរក្នុងព្រហ្មញ្ញសាសនា ប្រាសាទបាគងទំរំទៅជីដល់ឆ្ងាយមែនតើហើយខ្ញុំគិតថាប្រហែលជាឥឡូវហ្នឹងអត់សូវមានមនុស្សហ្មងនេះមកល្មមនេះមានតែនៅខាងលើកពូលមួយហ្មងស្តៀងប្រាសាទអង្គរវត្តដែរស្តៀងប្រាសាទអង្គរវត្តដែរតែទ្វារបិទចិត្តតែប្រហែលជានោះមានទ្វារខាងនោះចេះខាងនោះតែដោយសារយើងចូលខាងនេះចង់អត់ឃើញដើមស្វាយនេះធំហ៎ហើយមានប្រាសាទនេះទូដូចនាង12ប្រាសាទនាង12ហើយក៏ដូចប្រាសាទកវ៉ាន់ណាស់មិនសមខ្ញុំទៅប្រាសាទអញ្ចឹងដែរតាហើយប្រាសាទមួយដែលយើងជិះឆ្លងកាត់មិញហ្នឹងប្រាសាទព្រះគោក៏មិញរូបដូចអញ្ចឹងដែរអញ្ចឹង let's get inside ចូលក្នុងមកកន្លែងតំណងតិចស្រួលហ្នឹងមើលនេះប្រាសាទទាំងអស់មាន5ជាន់ដែលតំណាងឲ្យភ្នំសុមេរុហើយមានដំរីខាងហ្នឹងដែរដែលតំណាងឲ្យអំណាចក៏ដូចជាកម្លាំងនៃការការពារ ស្អាតនៅកន្លែងនេះមិញខ្ញុំឡើងតាមខាងនោះវិញតែតាមពិតទៅនេះត្រូវឡើងតាមខាងនេះសម័យនោះដែរនោះគឺតំបន់រលួសនេះគឺជាទីក្រុងហរិហរាល័យដែលជារាជធានីមុនពេលដែលព្រះបាទយសោវរ្ម័នទី1បដូររាជធានីទៅកាន់តំបន់អង្គរ This is what we got for lunch បានទឹកសណ្តែកមួយនៅផ្សារសាមគ្គីឥឡូវនេះកំពុងតែធ្វើដំណើរឡើងទៅភ្នំបាខែងតែមើលថ្ងៃលិចនៅលើហ្នឹងតែខ្ញុំគិតថាប្រហែលជាមនុស្សច្រើនខ្លាំងបើច្រើនខ្លាំងមើលតែផ្លែទៅត្រឡប់ចុះមកវិញហើយតែមើលផ្លូវវាចាំមើលឲ្យមើលនេះផ្លូវឡើងទួលតែអាកាសធាតុត្រជាក់ស្រួលតាំងពីម៉ោង4ព្រឹកដល់ឡើយ4ព្រឹកដល់ឥឡូវការជំនាន់មុនគឺឡើងតាមហ្នឹងមែនកុំបាច់តែខ្ពស់ខ្លាំងណាស់មកហើយចដាឡើងខ្លីតែប្រហែលជាដល់មែនតើដល់ហើយកន្លែងនេះអីពេលខែភ្លៀងអីពិបាកឡើងនេះអញ្ចឹងមានកម្មចរានេះមួយបងប្អូនចង់ឡើងចរាបានព្រោះនេះគឺទួលតាទួលខ្ពស់ដែរណាបើមេឃភ្លៀងមកល្អលើឃើញគេដាក់ឈើនេះឈើដើម្បីទប់កុំឲ្យល្អពេកនេះ first spot របស់យើងមកដល់ហើយតែតទៅមុខទៀតសិនខ្ពស់ចោតតែមកពីលើទៀតនោះមិញបងស្រីគាត់ប្រាប់កន្លែងឃើញប្រាសាទអង្គរវត្តពីខាងលើ
ភ្នំបាក់ខែងទៅឃើញប្រើឃើញនេះតែយើងមានកន្លែងមួយសម្រាប់គេថតនៅជាមួយដើរទៅណាគេបដុំគ្នាថតហ្នឹង ប្រាសាទភ្នំបាក់ខែងគឺជាទីកន្លែងដែលពេញនិយមបំផុតសម្រាប់អ្នកទេសចរដែលចង់ទស្សនាថ្ងៃលិចនៅតំបន់អង្គរដោយប្រាសាទនេះដែរគឺកសាងនៅចុងសតវត្សទី9និងដើមសតវត្សទី10ដោយព្រះបាទយសោវរ្ម័នទី1ជាប្រាសាទកណ្ដាលនៃរាជធានីដំបូងគេនៅតំបន់អង្គរដែលមានឈ្មោះថាយសោធបុរៈ ឡើយយើងឡើងទៅលើភ្នំបាក់ខែងមើលថ្ងៃលិចនេះចិត្តលិចហើយថ្ងៃហ្នឹងថ្ងៃលិចបាំងកបកបាត់ហើយតែមនុស្សឡើងទៅច្រើនណាមិញឥឡូវចុះពីភ្នំវិញហើយចុះពីភ្នំបាក់ខែងវិញហើយភ្នំបាក់ខែងហើយមានប្រាសាទបាក់ខែងនៅលើភ្នំហ្នឹងចឹងបានជាទីកន្លែងមួយដែលត្រូវបានគេជួយចិត្តមកមើលថ្ងៃលិចនៅហ្នឹងឡើងលើប្រាសាទមើលថ្ងៃលិចហើយមានកន្លែង sport មួយទៀតកន្លែងខាងនោះមុននោះដែលខ្ញុំទៅគឺកន្លែងមើលឃើញប្រាសាទអង្គរតូចនៅហ្នឹងហ្មងសាអង្គរវត្តណាអានេះមកដល់តាព្រំហើយតែកន្លែងនេះអត់សូវមានមនុស្សច្រើនហើយមើលទៅស្អាតទៅនេះហើយប្រាសាទនេះ12មកកន្លែងហ្នឹងមករហូតដល់នោះដោយសារតែល្ងាចដែរហើយខ្ញុំក៏សម្រេចចិត្តថាអត់ទៅណាឆ្ងាយទេក៏សម្រេចចិត្តថាជិះម៉ូតូតាមដងផ្លូវមើលទេសភាពនៅក្នុងតំបន់អង្គរមកដល់នេះមក6បាត់ហើយអត់បានចូលទេតាមពិតចង់ចូលក៏បានដែរសោះកន្លះម៉ោង